នៅថ្ងៃអង្គារទី11ខែមីនាឆ្នាំ2025នេះសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានរៀបចំសន្និបាតសាខាអាណត្តិទី6ពីឆ្នាំ2025ដល់2030ក្រោមអធិបតីលោកជំទាវពុំចន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងមានការអញ្ជើញចូលរួមពីលោកជំទាវឌួងវណ្ណាប្រធានកិត្តិយសសាខាឯកឧត្តមម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាអាណត្តិទី5និងជាប្រធានអង្គសន្និបាតព្រមទាំងគណៈកិត្តិយសសមាជិកសមាជិកាពេញសិទ្ធិមន្ត្រីបច្ចេកទេសទីស្នាក់ការកណ្ដាលក្រុមប្រតិបត្តិសាខាយុវជននិងអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាសហភាពសហព័ន្ធយុវជនកម្ពុជាអ្នកសង្កេតការណ៍តាមមន្ទីរអង្គភាពនានាភ្ញៀវកិត្តិយសព្រមទាំងអាជីវករសរុបចំនួន270នាក់ក្នុងនោះមានសមាជិកពេញសិទ្ធិបោះឆ្នោតចំនួន69នាក់គោលបំណងនៃការរៀបចំអង្គសន្និបាតនៅពេលនេះគឺធ្វើឡើង1ពិនិត្យនិងអនុម័តរបាយការណ៍សកម្មភាពការងារក្នុងអាណត្តិទី5និងផែនការទិសដៅអាណត្តិទី6ពីឆ្នាំ2025ដល់2030ទី2ពិនិត្យនិងអនុម័តរបាយការណ៍ហិរញ្ញវត្ថុក្នុងអាណត្តិទី5និងផែនការទិសដៅអាណត្តិទី6ពីឆ្នាំ2025ដល់2030និងចំណុចទី3បោះឆ្នោតជ្រើសរើសគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6អង្គសន្និបាតសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងក៏បានដំណើរការបោះឆ្នោតជ្រើសរើសសមាជិកភាពគណៈកម្មាធិការសាខាអាណត្តិទី6ដែលមានសមាជិកភាពចំនួន15នាក់ក្នុងនោះមានស្ត្រីចំនួន3នាក់ដោយលទ្ធផលសម្លេងគាំទ្រ69លើ69សម្លេងបន្តមកអនុវត្តតាមនីតិវិធីគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6ដែលទើបជាប់ឆ្នោតថ្មីបានបើកកិច្ចប្រជុំជាលើកដំបូងនិងបានសម្រេចឯកភាពគ្នាជាឯកច្ឆន្ទក្នុងការជ្រើសរើសឯកឧត្តមពេងពោសាជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6ឯកឧត្តមហែមពិសិដ្ឋអនុប្រធានគណៈកម្មាធិការសាខាលោកជំទាវហៅច័ន្ទសេរីទេពីចៅភិរុនអនុប្រធានគណៈកម្មាធិការសាខាលោកជំទាវពៅសុភាពហិរញ្ញិកគណៈកម្មាធិការសាខានិងលោកជំទាវភួងសារីជាលេខាធិការនៃគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6ក្នុងឱកាសនោះដែរអង្គសន្និបាតក៏បានប្រកាសសេចក្តីសម្រេចតែងតាំងប្រធានអនុប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6របស់សម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានេនសែនប្រធានកាកបាទក្រហមកម្ពុជាដោយបានចាត់តាំងលោកជំទាវឌួងវណ្ណាជាប្រធានកិត្តិយសសាខានិងឯកឧត្តមម៉ែនវិបុលជាអនុប្រធានរួមជាមួយអនុប្រធានកិត្តិយសចំនួន23រូបផ្សេងទៀតបន្ទាប់ពីបានប្រគល់នៅសេចក្តីសម្រេចស្តីពីការតែងតាំងគណៈកិត្តិយសជូនលោកជំទាវឌួងវណ្ណាប្រធានកិត្តិយសសាខានិងប្រគល់ត្រាជូនឯកឧត្តមពេងពោសាជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6រួចមកលោកជំទាវពុំចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានអានសេចក្តីថ្លែងការណ៍របស់សម្ដេចគតិប្របណ្ឌិតប៊ុនរ៉ានេនសែនប្រធានកាកបាទក្រហមកម្ពុជាដោយបានបញ្ជាក់ថាដើម្បីលើកកម្ពស់ភាពជាអ្នកដឹកនាំរបស់សាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6សូមអង្គសន្និបាតសាខាបន្តពង្រឹងកម្លាំងសាមគ្គីភាពលើកកម្ពស់សកម្មភាពមនុស្សធម៌និងការរួបរวมគ្នាក្នុងសង្គមជាតិតាមរយៈការអនុវត្តកិច្ចការគន្លឹះសំខាន់ៗចំនួន3ដែលរួមមានទី1ការផ្ដល់អំណោយមនុស្សធម៌ជូនជនរងគ្រោះនិងជនងាយរងគ្រោះបំផុតការឧបត្ថម្ភផ្ទាល់នានាសម្រាប់ទ្រទ្រង់សុខុមាលភាពប្រជាជននិងរៀបចំយន្តការត្រៀមបង្ការគ្រោះមហន្តរាយដើម្បីកាត់បន្ថយផលប៉ះពាល់ដែលកើតចេញពីវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមគ្រោះមហន្តរាយធម្មជាតិនិងការប្រែប្រួលអាកាសធាតុចំណុចទី2ការលើកកម្ពស់ការយល់ដឹងនិងការចូលរួមផ្ដល់ការអប់រំផ្សព្វផ្សាយលើកកម្ពស់សុខភាពសាធារណៈរបស់ប្រជាពលរដ្ឋជាពិសេសក្នុងការទប់ស្កាត់ជំងឺឆ្លងនានានិងជំងឺមិនឆ្លងមួយចំនួនដូចជាជំងឺមហារីកជំងឺទឹកនោមផ្អែមជំងឺបេះដូងសរសៃឈាមនិងជំងឺរលាកផ្លូវដង្ហើមរ៉ាំរ៉ៃដែលកំពុងប្រឈមក្នុងចំណោមប្រជាពលរដ្ឋទូទៅរួមទាំងការលើកកម្ពស់សុខភាពមាតាទារកកុមារនិងមនុស្សពេញវ័យនិងចំណុចទី3ការលើកកម្ពស់គុណតម្លៃនិងលើកកម្ពស់ចលនាមនុស្សធម៌សេចក្តីថ្លៃថ្នូរមនុស្សជាតិលើកកម្ពស់វប្បធម៌អហិង្សាការពារសុខសន្តិភាពដែលក្នុងនោះទាមទារឲ្យមានការចូលរួមពង្រឹងស្មារតីសាមគ្គីភាពការលើកកម្ពស់វប្បធម៌នៃការចែករំលែកនិងការជួយគ្នាទៅវិញទៅមកចាប់តាំងពីភូមិឃុំស្រុកខណ្ឌក្រុងដែលជាថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ជាតិ តាំងនាមគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6ឯកឧត្តមពេងពោសាដើម្បីឆ្លើយតបទៅនឹងការផ្ដល់នៅទំនុកចិត្តពីអង្គសន្និបាតឯកឧត្តមបានបដិញ្ញាចិត្តយ៉ាងមុតមមថានឹងប្រកាន់ភ្ជាប់នៅគោលការណ៍គ្រឹះទាំង7នៃចលនាអន្តរជាតិកាកបាទក្រហមនិងអធិច័ន្ទក្រហមយកចិត្តទុកដាក់ប្រតិបត្តិតាមគោលការណ៍ណែនាំរបស់កាកបាទក្រហមកម្ពុជារក្សាសាមគ្គីភាពក្នុងជួរគណៈកម្មាធិការសាខានិងទទួលយកការប្រឹក្សាជាមួយគណៈកិត្តិយសសាខាដឹកនាំតម្រង់ទិសក្រុមប្រតិបត្តិសាខាឲ្យអនុវត្តបានល្អនៅភារកិច្ចស្របតាមយុទ្ធសាស្ត្រកាកបាទក្រហមកម្ពុជាយកចិត្តទុកដាក់បន្តការងារពង្រឹងនិងពង្រីកបណ្ដាញអ្នកស្ម័គ្រចិត្តនៅមូលដ្ឋានយ៉ាងហោចណាស់ក្នុងមួយភូមិ2នាក់ហើយយកចិត្តទុកដាក់ពង្រឹងនិងពង្រីកសកម្មភាពយុវជនកាកបាទក្រហមកម្ពុជានៅគ្រឹះស្ថានសិក្សាជាគំរូល្អក្នុងការងារមនុស្សធម៌ដល់គ្រឹះស្ថានសិក្សានិងសង្គមព្រមទាំងបន្តសហការល្អជាមួយអាជ្ញាធរគ្រប់ថ្នាក់ស្ថាប័នមន្ទីរអង្គភាពអង្គការជាតិអន្តរជាតិក្នុងបុព្វហេតុមនុស្សធម៌ប្រមូលផ្ដុំកម្លាំងដើម្បីរួមចំណែកកាត់បន្ថយទុក្ខលំបាករបស់ជនងាយរងគ្រោះនិងជនរងគ្រោះដោយគ្រោះមហន្តរាយសូមបញ្ជាក់ថាសន្និបាតនេះរៀបចំឡើងដោយយោងតាមលក្ខន្តិកៈនិងវិធាននៃនីតិក្រមរបស់កាកបាទក្រហមកម្ពុជាក្នុងផ្នែកទី6វិធានទី33ស្ដីពីសន្និបាតសាខានិងយោងមាត្រា24កថាខណ្ឌទី3នៃលក្ខន្តិកៈកាកបាទក្រហមកម្ពុជាបន្ទាប់ពីបញ្ចប់សន្និបាតសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6លោកជំទាវពុំចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាក៏បានបន្តដឹកនាំកិច្ចប្រជុំតម្រង់ទិសជាមួយសមាជិកសមាធិការគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6និងអនុសាខាទាំង8ក្រុងស្រុកដើម្បីជួយដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតឲ្យបានកាន់តែប្រសើរជាងមុននិងទាន់ពេលវេលា។